បងមួយឆ្នាំគួបេលកន្លងចិត្តមួយមងនេះពេលរីត្រីមើលទីដើមក្នុងបនទុកមួយដូចនេះចិត្តខ្ញុំតែងឹកមកមៃដល់ស្រីថ្លៃគ្មានពេលហើយជុំរុំរកជាតិស្វាត់បែងត្រហើយមើលឃើញជើងមេឃវាវែងកណ្ដោកណ្ដាយកណ្ដាសាកោអោអូត្រាលីមិនដឹកឡើយដាក់ទុំបំពេញថ្ងៃណាក្រខ្លាចជាមានអត់ពីក្ដីទុកខាសូមប្រណីអភ័យដល់ប្តីកំសត់អូនអើយបងគ្មានចិត្តក្បត់ព្រោះក្រំសត់ទើបយើងគិតគ្នាជួបតែគ្នាទៅរូនណាស្រស់ពុំមានបួនសប្តាហ៍ទៀតជួបគ្នាហើយពុំមានរឿងរងអូនអើយបងប្អូនជាជំរងបងប្អូនដែលជួយការអ៊ីនហ្វូមេសិនរបស់គ្នាបាទគុកជាការស្ដាប់ពីសានសូមអញ្ញាគ្រប់ជំនួយសួរដល់លោកអ្នកដែលកំពុងទទួលស្នាការផ្សាយផ្ទាល់កម្មវិធីបណ្ដាញអ្នកធ្វើការដែលយើងផ្សាយផ្ទាល់ចារៀងរាល់ថ្ងៃច័ន្ទចាថ្ងៃពុធនិងថ្ងៃសុក្រ3ថ្ងៃនៅក្នុងមួយសប្ដាហ៍ការផ្សាយរបស់យើងគឺចាប់ផ្ដើមពីម៉ោង11រហូតដល់ម៉ោង 11:30 នាទីព្រឹកយើងមានរយៈពេល30នាទីនៅក្នុងការជជែកភាសាគ្នាកម្មវិធីរបស់យើងបង្កើតឡើងចាគឺនៅក្នុងគោលបំណងដើម្បីលើកកម្ពស់សិទ្ធិនិងលក្ខខណ្ឌការងាររបស់កម្មករគ្រប់វិស័យទាំងវិស័យកាត់ដេរទេសចរសំណង់សេវាកម្សាន្តពលករចំណាក់ស្រុកអ្នកធ្វើការវិស័យក្រៅប្រព័ន្ធហើយនិងអ្នកដែលងាយរងគ្រោះនៅក្នុងកម្មវិធីរបស់យើងនីមួយៗយើងតែងតែលើកយកនៅប្រធានបទតាក់ទងទៅនឹងវិស័យការងារមកជជែកសប្តាហ៍មុនគឺជាយុទ្ធនាការដែលយើងជជែកអំពីអ្នកធ្វើការតាមផ្ទះចាព្រោះដោយសារតែថ្ងៃទី16កន្លងផុតទៅកាលពីសប្តាហ៍មុននោះគឺជាទិវាអ្នកធ្វើការតាមផ្ទះអន្តរជាតិឥឡូវនេះគឺកម្មវិធីរបស់យើងវាត្រឡប់មកជួបគ្នាតាមធម្មតាយើងមានប្រធានបទផ្សេងៗគ្នាដើម្បីមកជជែក
ថ្ងៃនេះគឺយើងជជែកអំពីរឿងចំណាក់ស្រុកវិញម្ដងដោយលោកអ្នកបានឃើញហើយយើងមានវត្តមានលោកឌីធីហូយ៉ានៅក្នុងបន្ទប់ផ្សាយហើយយើងនឹងជជែកអំពីការទទួលបានភាពស្របច្បាប់របស់ពលករកម្ពុជាលោកអ្នកដែលកំពុងតែទស្សនាការផ្សាយរបស់យើងលោកអ្នកអាចចូលរួមជាមតិយោបល់ឬក៏សំណួរបើសិនជាលោកអ្នកមានអាច comment នៅខាងក្រោមនៃវីដេអូ live របស់យើងហើយនេះខ្ញុំនឹងអានជូនក៏ដូចជាឆ្លើយតបត្រឡប់ទៅវិញផងដែរបើសិនបើលោកអ្នកមានជាចម្ងល់ណាមួយនោះមុននឹងយើងជជែកពីប្រធានបទរបស់យើងអញ្ញាតនេះខ្ញុំអានជូននូវព័ត៌មានមួយសិនសង្គមស៊ីវិលដាក់អញ្ញាតទៅក្រសួងការងារដើម្បីជំរុញលក្ខខណ្ឌមួយចំនួនទៀតសម្រាប់កម្មករសង្គមស៊ីវិលខ្លំមើលកម្មករធ្វើការតាមផ្ទះត្រៀមយកញ្ញាតទៅដាក់នៅក្រសួងការងារដើម្បីជំរុញលក្ខខណ្ឌមួយចំនួនបន្ថែមទៀតដែលក្រសួងការងារមិនទាន់បានអនុវត្តទៅលើកម្មករធ្វើការតាមផ្ទះពេញលេញដែលនាំឲ្យបាត់បង់អត្ថប្រយោជន៍របស់ពួកគេប្រធានសមាគមប្រជាធិបតេយ្យអេក្រិចនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDEA លោកវ៉ាន់ពៅបានដឹងថាប្រធានបណ្ដាញធ្វើការផ្នែកកម្មករតាមផ្ទះនឹងយកញ៉ាត់ទៅដាក់ចា៎ការផ្ដល់ការដាក់ញ៉ាត់នេះគឺការពីម្សិលមិញប៉ុន្តែយើងក៏មិនទាន់បានសាកសួរនាំដែរថាតើស្ថាប័នពាក់ព័ន្ធទាំងអស់បានទទួលញ៉ាត់ឬក៏យ៉ាងណាដែរកាលពីថ្ងៃទី16ខែមិថុនាសមាគមមួយនេះបានចេញសេចក្តីថ្លែងការណ៍បង្ហាញថាស្ថានភាពកម្មករកម្ពុជាធ្វើការតាមផ្ទះទាំងក្នុងប្រទេសនិងក្រៅប្រទេសជាច្រើនឆ្នាំមកនេះមានបញ្ហាប្រឈមដូចជារងភាពអយុត្តិធម៌ការរំលោភបំពានបៀតបៀនផ្លូវភេទពីសំណាក់ម្ចាស់ផ្ទះនិងអំពើហិង្សាផ្នែក gender នៅកន្លែងការងារខណៈដែលភាពរងគ្រោះរបស់កម្មករធ្វើការតាមផ្ទះនេះនៅមិនទាន់មានការយកចិត្តទុកដាក់ខ្លាំងនៅឡើយទេចាពីស្ថាប័នពាក់ព័ន្ធបណ្ដាញធ្វើការតាមផ្ទះនៃសមាគមប្រជាធិបតេយ្យអេក្រិចនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបានដឹងបន្ថែមទៀតក្នុងសេចក្តីថ្លែងការណ៍ដដែលថាបញ្ហាប្រឈមរបស់កម្មករធ្វើការតាមផ្ទះគឺត្រូវធ្វើការនៅក្នុងផ្ទះដែលជាកន្លែងបិទជិតពិបាកចុះជួយអន្តរាគមន៍នៃការចងក្រងពីបណ្ដាញធ្វើការតាមផ្ទះឬម្យ៉ាងទៀតមានការពិបាកក្នុងការបង្កើតបណ្ដាញឬសហជីពដើម្បីការពារសិទ្ធិនិងលក្ខខណ្ឌការងារសម្រាប់ពួកគេសមាគមមួយនេះលើកឡើងថាជារៀងរាល់ឆ្នាំបណ្ដាញធ្វើការតាមផ្ទះតែងតែបានផ្ញើសារនិងដាក់ញត្តិទៅរបបក្រុងភ្នំពេញនិងស្ថាប័នពាក់ព័ន្ធដើម្បីឲ្យមានការយកចិត្តទុកដាក់ដោះស្រាយរាល់បញ្ហាដែលកើតឡើងសម្រាប់កម្មករធ្វើការតាមផ្ទះនៅកម្ពុជាជាការទទួលបានមកវិញបណ្ដាញកម្មករធ្វើការតាមផ្ទះសង្កេតឃើញថាមានការយកចិត្តទុកដាក់ខ្លះៗចាប់ពីអាជ្ញាធរព្រមទាំងពីខាងសាលាក្រុងរាជធានីភ្នំពេញតាមរយៈរដ្ឋមន្ត្រីក្រសួងការងារនិងមណ្ឌលបណ្ដាវិជ្ជាជីវៈបានចេញសេចក្តីប្រកាសចាអំពីលក្ខខណ្ឌការងារសម្រាប់កម្មករតាមផ្ទះកាលពីចុងខែឧសភាឆ្នាំ2018សង្គមស៊ីវិលចាក៏សុំឲ្យក្រសួងការងារជំរុញឲ្យម្ចាស់ផ្ទះចាដែលមានកម្មករធ្វើការតាមផ្ទះចាប់ពីម្នាក់ឡើងទៅទៅចុះបញ្ជីនៅបេឡាជាតិរបបសន្តិសុខសង្គមដើម្បីឲ្យកម្មករធ្វើការតាមផ្ទះទទួលបានអត្ថប្រយោជន៍ផ្នែកសន្តិសុខសង្គមដោយកម្មករនៅក្នុងវិស័យកាត់ដេរហើយនិងលក្ខខណ្ឌមួយចំនួនទៀតផងដែរចាអញ្ចឹងកាយវិការរៀបចំទិវាពលសំទុះទិវាកម្មករធ្វើការតាមផ្ទះអន្តរជាតិកាលពីថ្ងៃ16មកម្សិលមិញថ្ងៃ19នេះក៏ខាងសមាគមបានយកញត្តិទៅដាក់ដែរចាហើយក៏មានការទទូចស្នើសុំនៅលក្ខខណ្ឌការងារមួយចំនួនទៀតទៅកាន់ក្រសួងបើទោះបីជាក្រសួងបានចេញសេចក្តីប្រកាសស្តីពីលក្ខខណ្ឌការងារមួយចំនួនទៅឲ្យអ្នកធ្វើការតាមផ្ទះទៅឲ្យក្តីអកូនចានយើងត្រឡប់គ្នាត្រឡប់មកជួបនៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះប្រធានបទការទទួលបានភាពស្របច្បាប់របស់ពលករកម្ពុជាលោកឌីធីហូយ៉ាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាជំរាបសួរលោកហូយ៉ាចាសុខសប្បាយជាទេចាសុខខ្លះតបខ្លះចាយើង
ខានទៅជែកអំពីរឿងចំណាក់ស្រុករឿងយូដែរដោយសារមករយៈនេះយើងមានវិធានបបផ្សេងផ្សេងទៅជែកផងហើយណាមួយក៏លោកគ្រូយ៉ាងរវល់ចាការងារមួយចំនួនដែរអឺដោយសារតែបានដឹងហើយថាការផ្ដល់ភាពស្របច្បាប់ទៅដល់កម្មករចាសុំទោសពលករនៅឯប្រទេសថៃគឺនៅតែបន្តធ្វើហើយនឹងចិត្តបញ្ចប់ទៅវិញទៀតនោះយើងក៏ចង់ដឹងពីបច្ចុប្បន្នភាពមួយចំនួនថាតើការផ្ដល់ភាពស្របច្បាប់ជូនទៅដល់ពួកគាត់នោះដំណើរការយ៉ាងម៉េចហើយហើយមានពលករប្រមាណអ្នកដែលពួកគាត់បានទៅធ្វើចាលិខិតបញ្ជាក់ភាពស្របច្បាប់នេះឬក៏អ្នកណាឬក៏សល់ប្រមាណអ្នកទៀតដែលមិនបានធ្វើហើយយើងនឹងជជែកគ្នាជាដំបូងលោកហយ៉ាប្រហែលជាអាចជួយជំរាបបន្តិចពីបច្ចុប្បន្នភាពពីដំណើរការនៃការផ្ដល់ភាពស្របច្បាប់រយៈពេលចុងក្រោយនេះនៅប្រទេសថៃចាសសូមជួយបាទអរគុណសម្រាប់អ្នកសម្រាប់ទទួលក៏ដូចជាសូមជំរាបសួរដល់ទស្សនិកជនតាមដានកម្មវិធីនៃការផ្សាយផ្ទាល់របស់កម្មវិធីអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់សង្តាននេះកន្លងមកយើងឃើញថាពលរដ្ឋយើងចាប់អារម្មណ៍ច្រើនមែនទែនតើតន្តការធ្វើការចំណាក់ស្រុកថាតើស្ថានភាពនៃការវិវត្តផ្សេងផ្សេងតើតន្តនឹងពលករចំណាក់ស្រុកនៅប្រទេសថៃនឹងយ៉ាងម៉េចខ្លះចា៎ជារួមខ្ញុំចង់ជម្រាបជូនព័ត៌មានដំបូងនេះគឺចង់ឲ្យពលរដ្ឋបានជៀបថានៅប្រទេសថៃសប្តាហ៍ថ្ងៃយើងឃើញថារដ្ឋាភិបាលថៃព្យាយាមជំរុញធ្វើយ៉ាងណាឲ្យពលរដ្ឋភាគច្រើនគឺ3ប្រទេសពីប្រទេសកម្ពុជាពីប្រទេសភូមានិងប្រទេសលាវដែលទៅធ្វើការនៅប្រទេសថៃហ្នឹងឲ្យទទួលបានភាពស្របច្បាប់ហើយបើសិនយើងក៏លេចមើលកន្លងមកដូចជាឆ្នាំ2016ទី2015 2016យើងឃើញថាពលករដែលមិនទាន់មានភាពស្របច្បាប់ច្រើនមែនទែនរហូតដល់ 60% มันក្រោមពី 60% ពីជំនាន់ហ្នឹងទាំង3ប្រទេសហ្នឹងចា៎អញ្ចឹងទាំង3ប្រទេសបើយើងគិតថាពី 60% ចំនួនឆ្នាំ2015 2016ឃើញថាមានចំនួនច្រើនមែនទែនចា៎តាមតួលេខជាក់ស្ដែងដែលយើងទទួលបានទាំងគេហទំព័រផ្លូវការរបស់ក្រសួងការងាររបស់ថៃឃើញថាភូមាប្រមាណជា3លានអ្នកហើយកម្ពុជារបស់យើងកាលនោះគឺប្រមាណជា90ម៉ឺនអ្នកឡើយទេហើយភូមិសំតោះហើយមកឡាវគឺប្រមាណប្រហែលជា4-600,000ណាប៉ុន្តែរហូតមកដល់ពេលនេះយើងឃើញថាតួលេខនោះវាអាចឈានទៅដល់ការអង្កេតមួយចំនួនដែលអង្គការធ្វើការលើវិស័យការពារសិទ្ធិពលករចំណាក់ស្រុកនៅប្រទេសភូមាអាសំទោសប្រទេសថៃអាងរហូតទៅដល់ថាភូមាហ្នឹងខានទៅដល់5លានណាច្រើនបាទហើយយើងចូលប្រហែលជា1លាន700,000ទៅ2លានណាហើយខាងផ្នែកលាវហ្នឹងគឺប្រមាណជា600,000ទៅ700,000អញ្ចឹងច្រើនមែនទែននៅប្រទេសថៃហើយដូច្នេះហើយអាពលរដ្ឋសំទោសពលរដ្ឋដែលពីប្រទេសចំណាក់ស្រុកទៅប្រទេសថៃចំនួនច្រើននឹងហើយបានមកកឲ្យមានការរំលោភសិទ្ធិមនុស្សច្រើនកាលណាយើងទៅធ្វើការនៅប្រទេសគេអត់មានភាពស្របច្បាប់ឱកាសនៃថកែដែលជិះជាន់យើងធ្វើបាបយើងហ្នឹងគឺមានច្រើនចាមានច្រើនអញ្ចឹងហើយប្រទេសថៃចាត់ទុកថាទទួលបានគេហៅថាកាតលឿងស្រាប់ហើយពីសហគមន៍អរ៉ុបតាក់តងនឹងរឿងការរំលោភសិទ្ធិមនុស្សជាតាក់តងនឹងរឿងដែលត្រូវបានគេរកឃើញថាជាកន្លែងជួញដូរពលកម្មចាខ្លាំងជាងគេនៅក្នុងតំបន់អាស៊ានទាំង10 11ប្រទេសហ្នឹងអញ្ចឹងហើយបានជារដ្ឋាភិបាលថៃព្យាយាមធ្វើយ៉ាងណាដើម្បីជៀសវាងអំពីការដាក់តនកម្មសេដ្ឋកិច្ចតាក់តងនឹងអរ៉ុប
អត់ទទួលទិញស៊ីហ្វូដចំណីអាហារសមុទ្រហ្នឹងណាគ្រឿងសមុទ្រអីហ្នឹងហើយក៏ដូចជាផលិតផលដែលតកតក្នុងការផលិតនៅស្រុកថៃបញ្ជូនទៅសហភាពអឺរ៉ុបដោយមានការរំលោភសិទ្ធិធនធ្ងរចំពោះពលករចំណាក់ស្រុកទាំង3ប្រទេសចឹងហើយបានជារដ្ឋាភិបាលថៃព្យាយាមលាងខ្លួនទៅម៉េចបង្កើតឲ្យមានប្រទេសដែលបញ្ជូនដូចជាប្រទេសកម្ពុជាប្រទេសឡាវប្រទេសភូមាហ្នឹងបង្កើតគណៈកម្មការធ្វើម៉េចផ្ដល់ភាពស្របច្បាប់ឲ្យដល់ពួកគាត់ដើម្បីកាត់បន្ថយអាការរំលោភសិទ្ធិមនុស្សក៏ដូចជាការជួញដូរកម្លាំងពលកម្មផ្សេងៗទៀតណាអញ្ចឹងយើងឃើញថាចាប់តាំងពីឆ្នាំ2017មកឃើញថារដ្ឋាភិបាលទាំងប្រទេសទទួលមាននៃប្រទេសថៃនិងប្រទេសបញ្ជូនហ្នឹងហាក់ដូចជាមានការចាត់ទុកដាក់ក្នុងការបង្កើតគណៈកម្មការដូចសុខភាពយើងគឺយើងមានអន្តរក្រសួងរបៀបក្រសួង3ក្រសួងការបរទេសក្រសួងការនេះការងារនិងក្រសួងមហាផ្ទៃដែលបង្កើតគណៈកម្មការរួមធ្វើការផ្ដល់ភាពស្របច្បាប់ហ្នឹងអញ្ចឹងកន្លងមកយើងឃើញតាំងពីឆ្នាំ2007ខែវិច្ឆិកាធ្វើម្ដងហើយកំណត់ចប់ត្រឹមចុងឆ្នាំគឺដាច់ខែធ្នូឆ្នាំ2007ដល់ពេលកាលហ្នឹងគឺថាពលករមានចំនួនច្រើនតែអត់ទាន់មានឯកសារហ្នឹងប្រហែលជាមិនក្រោមពីទាំងភូមិទាំងខ្មែរមិនក្រោមពី2លានណា3លានអីចឹងទេដល់ពេលបើករយៈពេលហ្នឹងកំណត់ថាផ្ដល់ភាពសុខបើកគ្រប់គ្នាក៏ប៉ុន្តែជាអាខានហ្នឹងគឺអត់បានគ្រប់ទេដល់អត់បានគ្រប់គឺពយាពីហ្នឹងមករហូតដល់ខែមិនិនាឆ្នាំ2018កន្លងមកនេះណាថ្ងៃទី33ខែទៀតដល់3ខែទៀតហ្នឹងពលករហ្នឹងអត់បានចោះឈ្មោះគ្រប់នៅសល់ច្រើនទៀតកន្លងមកដូចថានៅសល់60,000នាក់ចាប៉ុន្តែតាមពិតមិន60,000ដែរខ្ញុំឃើញថាមានច្រើនក៏ប៉ុន្តែនេះជាទួលេខផ្លូវការរបស់ក្រសួងការងារថៃហ្នឹងក្រសួងការងារកម្ពុជាអញ្ចឹងហើយរហូតមកដល់ចុងក្រោយនេះថ្ងៃទី30ខែមិថុនានេះគឺជាថ្ងៃចុងក្រោយនៃការផ្ដល់ភាពសច្ចាបនៅយាពេលប្រហែលដែរ1ខែឬក៏យ៉ាងណា3ខែ3ខែដែរពយាបាទពយាពីនោះមកពីមិនាមកបាទពីមិនាមកចា3ខែអញ្ចឹងរយៈពេល3ខែឮថាចុងក្រោយនេះក្រសួងការងារកម្ពុជាលោកបានប្រកាសថានៅសល់ប្រហែលជា10,000នាក់ទៀតពលករខ្មែរដែលមិនទាន់បានចាប់តែខ្មែរទេចាអញ្ចឹងសម្រាប់ខ្ញុំសម្រាប់អង្គការសង្តាលដែលយើងធ្វើការលើវិស័យហ្នឹងហើយយើងមានបណ្ដាញធ្វើការចិត្តដិតអាហ្នឹងផងហើយយើងចេញចូលជាញឹកញាប់អីចឹងខ្ញុំឃើញថាប្រហែលជាមិនមែនតែ10,000ទេអាចលើសហ្នឹងទៀតបាទមូលហេតុអីដែរ10,000ព្រោះយើងបានទៅជួបសម្ភាសដូចជាប្រធានក្រុមហ៊ុនឬប្រធានសហសំតោះម្ចាស់សហគ្រិនទូទៅខ្នាតតូចចឹងណាចាដែលគាត់ចូលពលករចំណាក់ស្រុកហ្នឹងគាត់អត់សូវយល់អានីតិវិធីនៃការដាក់ពាក្យស្នើសុំភាពសច្ចាបអីហ្នឹងទេនឹង1-2កន្លងមកគាត់រងអាភាពឈឺចាប់ដោយសារមានអាឈ្មួញកដាលបោកប្រាស់ហើយអញ្ចឹងឧទាហរណ៍ថាគាត់មានកម្មករ10នាក់គាត់អត់ដឹងថាធ្វើម៉េចទៅពឹងពាក់ឈ្មួញកដាលហ្នឹងដើម្បីរត់ការឲ្យធ្វើ passport ឲ្យគាត់ឲ្យកូនចៅគាត់អញ្ចឹងយកម្នាក់10,000 បាតជា10,000 បាត15,000 16,000ហ្នឹងវា500-600ដុល្លារហើយអញ្ចឹងសេតសម្រាប់មូលមកក៏អត់ទទួលបានអាហ្នឹងបាត់តែអាមនុស្សធ្វើហ្នឹងអីធ្វើហ្នឹងដល់ដល់ឡើយហ្នឹងដល់ពេលយើងជួបពួកគាត់គាត់ថាគាត់គវីក្បាលថាគាត់ចង់ជឿគាត់សុំចិត្តថាបញ្ជូនឲ្យពលករមកធ្វើនៅស្រុកខ្មែរល្អជាងធ្វើនៅកន្លែងហ្នឹងនៅតែមានអ្នកស៊ីលើស៊ីក្រោមអីចឹងអញ្ចឹងជាបទពិសោធន៍ជាហេតុផលមួយដែល
ពួកគាត់អត់ជឿជាក់លើប្រព័ន្ធហ្នឹងបានជាពួកគាត់អត់បានសម្រុកធ្វើបានគ្រប់គ្នាចាទី1ទី2តកតងនឹងពលករដែលធ្វើការក្រៅប្រព័ន្ធធ្វើការតាមផ្ទះម្នាក់2នាក់ម្នាក់3 4នាក់ឬធ្វើការផ្នែកកសិកម្មមើលសួនថែសួនថែអីគេហ្នឹងគឺមានចំនួនតិចតួចចាដែលគាត់ធ្វើមកដបដបអីចឹងណាអាតិចតួចមកតិចតួចហ្នឹងមានតែមកកន្លែង4 10អ្នក20អ្នកអីចឹងទៅគាត់អត់សូវបានទទួលព័ត៌មានហើយគាត់មិនដឹងទៅធ្វើនៅណាអីចឹងទៅហ្នឹងក៏មានច្រើនដែរមានន័យថាពលករដែលធ្វើការងារក្រៅប្រព័ន្ធអីផ្សេងផ្សេងដូចវិស័យសំណង់យើងគិតថាក្នុងប្រព័ន្ធមិនតែនៅក្នុងគឺរដ្ឋរាជសម្រាប់អ្នកសារព័ត៌មានសម្រាប់អង្គការសន្និសីទអាចចូលបានទេកន្លែងខ្លះដូចជានៅខេត្តស្រុកបុរីអីជាដើមហ្នឹងឮតម្ដឹងថាមានពលកររហូតដល់5,000អ្នកក៏ប៉ុន្តែគ្មានអ្នកកសែតគ្មានអ្នកណាអាចចូលចុះនៅក្នុងអាការដ្ឋានសំណង់អីចឹងបានទេអញ្ចឹងហើយយើងឃើញថាពលករដែលធ្វើការក្រៅប្រព័ន្ធហ្នឹងគឺអត់ទទួលបានភាពស្របច្បាប់ច្រើនហើយបើសិនជាឧទាហរណ៍ថាថ្ងៃទី30កំណត់ជាថ្ងៃចុងក្រោយអត់មានបន្តទៀតខ្ញុំគិតថាពលករដែលមិនទាន់ទទួលបានភាពស្របច្បាប់ហ្នឹងនៅច្រើនអញ្ចឹងបើសិនជាគាត់អត់បានមានភាពស្របច្បាប់នៅច្រើនគាត់នឹងប្រឈមមុខការអនុវត្តច្បាប់នោះទេខ្ញុំគិតថាវាមានបញ្ហាច្រើនបន្តទៀតបើសិនជាថៃអនុវត្តច្បាប់តឹងរ៉ឹងមែនអឺចុះសម្រាប់ពលករប្រទេសពីរផ្សេងទៀតលោកគិតឬក៏បានឃើញទេថានៅសល់ចំនួនច្រើនដូចពលករកម្ពុជាទេវាតកតងទៅនឹងអឺភាពត្រឹមត្រូវនៃការផ្ដល់ភាពអាការផ្ដល់ភាពសុខភាពហ្នឹងវាត្រឹមត្រូវហើយតែអាដំណើរនីតិវិធីនៃការផ្ដល់ភាពសុខភាពហ្នឹងត្រឹមត្រូវឬមិនត្រឹមត្រូវទេខ្ញុំសំដៅទៅលើអញ្ចឹងដូចកន្លងមកខាងរដ្ឋាភិបាលភូមិគេមានគណៈកម្មការផ្ដល់ភាពសុខភាពដល់ពួកគេអញ្ចឹងហើយគេមានផ្សព្វផ្សាយទលំទលាយចាហើយគេធ្វើតែមួយថ្ងៃបានអញ្ចឹងហើយស្ដាប់ទៅហាក់ដូចជាមិនសូវមានអាស៊ីលើស៊ីក្រោមអីមានឈ្មោះកដាលញញៃវាអាចថាមានខ្លះប៉ុន្តែតាមស្ដាប់ដែលពលករដែលជាម្ដាយនឹងធ្វើការនៅនោះហាក់ដូចជាគាត់ទៅសើខាងរបៀបនៃការធ្វើការរបស់ភូមិវិញតែអាហ្នឹងអ្វីដែលយើងទទួលបានព័ត៌មានពីម្ដាយរបស់យើងដែលគាត់ធ្វើការផ្ទាល់ហ្នឹងចាអញ្ចឹងភូមិហាក់ដូចជាធ្វើការលឿនហើយចំនួននៃអ្នកទទួលភាពសុខភាពហ្នឹងហាក់ដូចជាច្រើនជាងកម្ពុជាហើយមានប្រព័ន្ធការការពារដូចល្អជាងយើងចំណែកប្រទេសលាវវិញប្រទេសឡាវណាបើប្រទេសឡាវដោយសារតែវប្បធម៌ប្រពៃណីភាសានឹងស្ដៀងថៃអញ្ចឹងមិនសូវជាមានបញ្ហាច្រើនដូចយើងគេប្រហែលជាទទួលបានព័ត៌មានបានច្រើនព័ត៌មានច្រើនហើយបើប្រៀបធៀបមួយទៀតគឺតកតងនឹងអាការការពីអីនេះបើយើងប្រៀបធៀបប្រទេស3កម្ពុជាឡាវភូមាឡាវនិងភូមាគេមានគេហៅថា labor attaché labor attaché ហ្នឹងបើយើងប្រែមកខ្ញុំសូមប្រែមិនផ្លូវការចុះថាក្រមការអនុព័ន្ធការងារអនុព័ន្ធការងារនឹងស្មើនឹងក្រសួងការងារនៅក្នុងស្រុកដែលគេធ្វើការតាក់ទងទៅនឹងការការពារផលប្រយោជន៍តាផ្ទៃពលករទៅធ្វើការនៅស្រុកគេចាតែយើងមានដែរយើងមានត្រឹមតែគណៈកម្មការអន្តរក្រសួងអីចឹងទេតែការធ្វើការងារមិនសូវជាមានប្រសិទ្ធភាពក្នុងការឧទាហរណ៍ត្រឡប់មកយើងជួបពលករផ្ទាល់ធ្វើការនៅស្រុកថៃគាត់មានបញ្ហាគាត់ទូរស័ព្ទទៅលេខឧទាហរណ៍ដូចស្ថានទូតអីជាដើមអញ្ចឹងបើសិនជាគាត់ទេទៅគាត់ស្រែកយំឲ្យការជួយមានបញ្ហាគេរំលោភសិទ្ធិឬឲ្យសុំឲ្យជួយ
គឺវាបាត់ទូរស័ព្ទគេអត់និយាយជាមួយមានន័យថាគេធុញចាអាករណីវាមានច្រើនហើយអារបៀបការជួយប្រព័ន្ធរបស់យើងហ្នឹងគឺវាអត់មានស្តង់ដារក្នុងការជួយពលករយើងនៅក្នុងពេលដែលមានបញ្ហាអញ្ចឹងទេអញ្ចឹងដោយសារតែយើងអត់មានអា label attaché ហ្នឹងអត់មានគណៈកម្មការគ្រប់គ្រងក្នុងការដោះស្រាយអាវិវាទទាំងអស់ហ្នឹងក្នុងការទទួលអាមិនដឹងទាំងអស់ហ្នឹងអាមិនសារទុកអីទាំងអស់ហ្នឹងយូរទៅខ្លាចជារឿងខ្ជិលបើកាលណាតាក់ទងនឹងរឿងបញ្ហាស្មុគស្មាញសេចក្តីយំអីអញ្ចឹងគឺមិនលើកទូរស័ព្ទទៅណោះតែបើសិនតែករណីថាពួកគាត់ទូរស័ព្ទទៅដើម្បីសុំបន្តវីសានីតិវិធីអស់ម៉ានអស់ម៉ានអានឹងអាចចរចានិយាយគ្នាបានតទៀតអានេះគឺជារឿងពិតមួយដែលកើតសម្រាប់ពលករនៅប្រជាជនកម្មនៅប្រទេសថៃដែលពលរដ្ឋយើងធ្វើការនៅប្រទេសថៃហើយការដែលលើកឡើងនេះមិនមែនលើកឡើងក្នុងន័យវិបហាចំពោះរដ្ឋាភិបាលយើងទេក៏មិនតែចង់លើកឡើងអំពីរឿងពិតដែលកើតចំពោះពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃកន្លងមកគឺវាអញ្ចឹងតើតើរឿងដែលអញ្ចឹងចង់កើតឡើងរងថ្ងៃតែយើងគួរតែដោះស្រាយដែរឬអត់ឬទុកឲ្យនៅតែអញ្ចឹងអាហ្នឹងពិចារណាទៅសម្រាប់ទស្សនិកជននៅកំពង់តាមណានក៏ដូចជាស្ថាប័នដែលពាក់ព័ន្ធធ្វើការងារលើវិស័យហ្នឹងទុកឲ្យពលរដ្ឋយើងនៅតែអញ្ចឹងឬងួយយើងត្រូវបង្កើតប្រព័ន្ធណាមួយដែលល្អដើម្បីការពារសិទ្ធិពលរដ្ឋបាទចា៎បន្ទាប់ពីការផ្ដល់ភាពស្អាតស្អំលើកនេះហើយចុងខែនេះហើយដែលចំនួនប្រជាពលរដ្ឋឬក៏ពលករខ្មែរ10000នាក់ឬក៏អាចលើសហ្នឹងលោកកថានឹងជួបហានិភ័យអីបើគេមិនបន្តប្រសិនបើជាមិនបន្តហើយរដ្ឋាភិបាលថៃអនុវត្តតាមច្បាប់ការងាររបស់ថៃហ្នឹងពួកគាត់នឹងប្រឈមពីការផាកពិន័យជាលុយដូចជា2000សំទុះ20000ទៅ200000បាតជាដុល្លារ200000បាតប្រហែលជាចូល67000ដុល្លារដែរចាបើសិនជាអនុវត្តតាមច្បាប់ណាសម្រាប់ពលករណាដែលលោកមិនមានឯកសារស្របច្បាប់ចាហើយប្រហែលជាមានការកាត់បន្ថយធ្វើវិសោធនកម្មមួយចំនួនចុងក្រោយបើខ្ញុំចាំវាច្បាស់ដែរណាអាចកាត់បន្ថយពីមុនឡើយគឺពួកគាត់ត្រូវប្រឈមការជាប់ពន្ធនាគារពីបានចាដូចជា3ឆ្នាំទៅ7ឆ្នាំខ្ញុំអត់ច្បាស់ចំនួនហ្នឹងប៉ុន្តែគាត់អាចប្រឈមទាំងផាកពិន័យទាំងជាប់ពន្ធនាគារខ្ញុំចំនួនពិតប្រាកដការជាប់ពន្ធនាគារហ្មងគឺដោយសារតែខ្ញុំរៀងវគ្គអើកន្លែងហ្នឹងដែរអញ្ចឹងក៏សូមជម្រាបតែប៉ុណ្ណឹងគឺគាត់ប្រឈមនឹងការពិន័យជាប្រាក់ផងគាត់ជាប់ពន្ធនាគារផងតែដោយសារតែកន្លងមកហ្នឹងគឺអង្គការដែលធ្វើការលើវិស័យការពារសិទ្ធិពលករចំណាក់ស្រុកស្នើសុំឲ្យកាត់បន្ថយអាមេត្រាហ្នឹងគឺលុបចោលអញ្ចឹងទៅលុបចោលតែម្ដងលុបចោលអាការដាក់ចូលពន្ធនាគារហើយបកាត់បន្ថយអាការដាក់ពិន័យជាប្រាក់សាច់ប្រាក់បាទចា៎អញ្ចឹងប្រហែលជាបើសិនជាអនុវត្តគឺពួកគាត់ប្រឈមតែបើសិនជាមានការយកយល់គ្នាដូចកន្លងមកខ្ញុំមើលឃើញមិនចេះទេខ្ញុំមើលឃើញថាថៃប្រហែលជាមិនអនុវត្តតាមច្បាប់ហ្នឹងទេចា៎មូលហេតុអីបានជាមិនអនុវត្តតាមច្បាប់ហ្នឹងដោយសារតែថាកែថៃអ្នក business ថៃក៏ត្រូវការកម្លាំងពលកម្មពីខាងយើងដែរអញ្ចឹងវាជាអត់ផុតអំពីការចរចាពយាឬមានអីបន្តទៅទៀតទេបាទថៃជិះមានការចរចាពីសំណាក់ថាកែថាកែនៅប្រទេសថៃបាទចា៎អរគុណចានលោកអ្នកកំពុងតែទស្សនាការផ្សាយផ្ទាល់កម្មវិធីបណ្ដាញធ្វើការហើយយើងជជែកអំពីប្រធានបទតេតងឬចំណាក់ស្រុកចាគឺការទទួលបានភាពស្រស់ស្អាតរបស់ពលរដ្ឋកម្ពុជាដោយលោកហូយ៉ាបានលើកឡើងថាការផ្ដល់ភាពស្រស់ស្អាតនេះនឹងបញ្ចប់នៅចុងខែនេះហើយចំនួនពលរដ្ឋកម្ពុជា
នៅតែមានច្រើនដែលពួកគាត់មិនទាន់ទទួលបានភាពស្រេចច្បាប់ដោយសារមូលហេតុគាត់ធ្លាប់ចាញ់បោកគេឈ្មោះចដាចឹងទៅគាត់មិនចង់ចំណាយលុយបន្តទៀតហើយគាត់បន្តទុកចិត្តហើយនៅមួយទៀតគាត់ខ្វះព័ត៌មានមិនទទួលបានព័ត៌មានដិតដល់ពីការរត់ឯកសារឬដំណើរការមួយចំនួនតកតងទៅទៅនឹងរឿងឯកសារស្រេចច្បាប់នឹងដូច្នេះហើយធ្វើឲ្យពួកគាត់នៅតែមានចំនួនច្រើនហើយចំចង់គឺថៃគេមានច្បាប់តឹងរឹងរបស់គេគេអាចនឹងអនុវត្តឬក៏អាចចរចាក្នុងករណីដោយសារតែប្រទេសថៃត្រូវការចំនួនពលកម្មច្រើនបាទធ្វើការឲ្យពួកគេអញ្ចឹងដែរចាចាតែកន្លងមកដែលមានការបញ្ជូនអីខ្លាំងហ្នឹងក៏ប៉ះពាល់ខ្លាំងដែរប៉ះពាល់នៅពេលដែលប៉ះពាល់ខ្លាំងគឺក្រុមសមាគមនៃអ្នកផលិតនៅប្រទេសថៃហ្នឹងសមាគមនយោជគបាទនយោជគហ្នឹងគឺថាគេអត់សុខចិត្តដែរព្រោះវាប៉ះពាល់ដល់អាសង្វាក់ផលិតកម្មចាចាលោកអាចប្រាប់ជាទូទៅបានទេខ្ញុំចង់ដឹងពីស្ថានភាពការងារវិញម្ដងជាទូទៅស្ថានភាពការងាររបស់ពួកគាត់តែពលករកម្ពុជាទេនៅប្រទេសថៃឥឡូវយ៉ាងម៉េចហើយចាសម្រាប់បច្ចុប្បន្ននេះយើងឃើញថាពួកគាត់ដូចជាมันមានខុសផ្លាច់អីពីមុនអីទេមានន័យថាម៉េចមានន័យថាគាត់មានការងារនៅកន្លែងណាប៉ុន្តែគាត់ថាឃើញមានលក្ខខណ្ឌសំទោសប្រាក់ឈ្នួលមានការធ្វើវិសោធនកម្មចុងក្រោយចាគឺអ្នកដែលនៅខេត្តឈុនបុរីនៅខេត្តតំបន់ធំៗដូចបឹងកក់អីពីមុនវាប្រាក់ឈ្នួលប្រហែលតែ310៥310ឬ15បាទខ្ញុំអត់ច្បាស់ 100% ក៏ប៉ុន្តែឥឡូវវាឡើងរហូតដល់333ឬ336បាទចាចំនួនប្រាក់ឈ្នួលកម្រិតបរមាណានៅប្រទេសថៃអញ្ចឹងមានន័យថាគាត់ទទួលបានប្រាក់ឈ្នួលកម្រិតបរមាណបានច្រើននៅដល់កន្លែងនៅព្រោះនៅក្នុងថៃនៅប្រទេសថៃគេកំណត់ zone គេ zone ណាដែលអា living cost ហ្នឹងអាការប្រាក់ចាយចំណាយច្រើនហ្នឹងគេតម្លើងតាមហ្នឹងបានទៅទៀតខេត្តជុំវិញបឹងកក់ចាដូចជាឈុនបរីដូចជាបឋមឋាននីអីហ្នឹងគឺទទួលបានប្រាក់ខែសមុទ្រប្រការអីសមុទ្រសាខនអីហ្នឹងគឺមានអាមីនមមវេកហ្នឹងខុសពីខេត្តផ្សេងផ្សេងបាទចាចាអរគុណច្រើនចុះតកតងតំណឹងការរដ្ឋបិទឬក៏កេងប្រវាញ់កម្លាំងពលកម្មអីលោកមានបានទទួលព័ត៌មាននេះបន្តទៀតទេថ្មីថ្មីនេះចាតពិតវានៅមានហើយសម្រាប់ចំណុចកន្លែងនឹងដែរសូមជម្រាបអង្គការសង្ត្រាល់យើងទៅខែមុននោះគឺជួបបញ្ហានឹងមួយចានៅរោងចក្រមួយពលករខ្មែរយើងប្រមាណជា1500នាក់រោងចក្រហ្នឹងគេហៅរោងចក្រ recycle ផ្នែក plastic ចាមានន័យថាគេយករបស់ដែលប្រើប្រាស់រួចហើយមកធ្វើឡើងវិញចាហើយប្រើប្រាស់ពលករខ្មែរច្រើនដែរ1500នាក់ចាគាត់យើងទទួលបានទូរស័ព្ទនៅពេលដែលនៅបេសកកម្មនៅថៃហ្នឹងហើយពលករគាត់ស្នើសុំឲ្យទៅជួយពួកគាត់ផងហើយកែរំលោភសិទ្ធិការងាររបស់គាត់ខ្លាំងរំលោភសិទ្ធិយើងទៅដល់គាត់កំពុងបាតកម្មនៅមុខរោងចក្រហ្នឹងនៅក្នុងតំបន់ក្បែរផាត់យាខេត្តឈុនបុរីដែរចាគាត់និយាយរៀបរាប់ថាកន្លងមកបើអ្នកណាឈប់លើសពី3ថ្ងៃនឹងបញ្ឈប់គឺបញ្ចប់កងត្រាទៅបីធ្វើមួយឆ្នាំពីរឆ្នាំនឹងបញ្ចប់កងត្រាឲ្យមានអតីតភាពការងារឲ្យដាក់ពាក្យសារថ្មីអញ្ចឹងអ្នកខ្លះជន់កាលទៅម្ដាយពួកគាត់ឈឺឬងួយ
ញាតិសន្តានទទួលមរណភាពស្រុកខ្មែរគាត់ថាចំណាយពេលដើរមកស្រុកខ្មែរវាលើសពី3ថ្ងៃហើយចាអញ្ចឹងហើយគាត់ប្រឈមបញ្ហានឹងច្រើនហើយមួយទៀតដែលធ្ងន់ធ្ងរគឺថាក្រុមហ៊ុនហ្នឹងតកែចិនហើយខ្ញុំទៅដល់ហ្នឹងរោងចក្រហើយនឹងផ្ទះតកែចិនគឺនៅក្បែររោងចក្រហ្នឹងដែរទេហើយតកែចិនហ្នឹងគឺប្រើអត់មានថ្ងៃសៅរ៍ទេទេធ្វើមានន័យថាមួយឆ្នាំ365ថ្ងៃគឺធ្វើរហូតចាបើអ្នកណាឈប់មួយថ្ងៃគឺត្រូវបានគេកាត់លុយ500បាតលើសពី minimum wage ដែលទទួលបានក្នុងមួយថ្ងៃទទួលបានក្នុងមួយថ្ងៃបើឈប់មួយថ្ងៃគឺមិនថាថ្ងៃសៅរ៍ឬថ្ងៃអាទិត្យទេឬមិនថាថ្ងៃដែលឈប់សម្រាករបស់ជាតិណាចាថៃគេប្រើពាក្យឈប់សម្រាកប្រពៃណីមានន័យតើតើបើយើងបន់ជាតិណាចាចាបន់ជាតិក៏កាត់ដែរគឺ365ថ្ងៃធ្វើការរហូតនឹងមួយទៀតគឺតកតនឹងរឿងគាត់ធ្វើនឹងអត់បានទទួលពេញលេញអាមីនីមមវិញនឹងអាប្រាក់ឈ្នួលកម្រិតអបបមក300បាតនឹងអត់ទេមួយខែអញ្ចឹងមកសរុបតាមតាគេគិតអញ្ចឹងទៅខ្លះបាន10000និងខ្លះបានមិនដល់10000អីអញ្ចឹងទៅបើទៅគិតតកតនឹងមីនីមមវិញគឺអត់មានគាត់ធ្វើការជន់កាលថែមមិនជន់កាលភាគច្រើនគាត់ថែមមក2ម៉ោងចាតែគាត់អត់បានប្រាក់ខែតាមត្រូវអត់មានអា slip នឹងនិយាយច្បាស់លាស់ថាថែមម៉ោងខែនេះបានប្រហែលម៉ោងហើយប្រាក់ឈ្នួលរបស់គាត់នឹងមួយថ្ងៃបានប៉ុន្មានគឺអត់សាច់តែគេចេញឲ្យចាគាត់ធ្វើការបាតកម្ម2ដងកន្លងមកដោយសារនៅកន្លែងហ្នឹងហាក់ដូចដាច់សញ្ញាដែរចាដាច់សញ្ញាហើយខ្ញុំទៅដល់ហ្នឹងពួកគាត់ឃើញបលិសឃើញទៅហ៊ានអីហ្នឹងគេគម្រាមហាបើមានការតវ៉ាទៀតគឺទាហានមកដល់ហើយដោយសារតែនៅថៃរងថ្ងៃហ្នឹងទាហាននេះគឺមានណាចខ្លាំងចាខ្ញុំនៅថៃដូចជាមិនដូចមានទំនុកចិត្តក្នុងការបង្ក្រាបចង់និយាយថា professional នៃការធ្វើការងារអាភិបវិជ្ជាជីវៈរបស់អាជ្ញាធរមូលដ្ឋានក៏ដោយទាហានក៏ដោយប៉ូលីសក៏ដោយខ្ញុំគិតថាគេមានវិជ្ជាជីវៈច្រើនគេមិននឹងមកក្រាបហើយខ្ញុំទៅដល់ហ្នឹងកំពុងតែតានតឹងខ្លាំងមែនតើចាកំពុងតែស្រែកហោសឹងថាទប់ម្ដងគឺពួកគាត់អាចផ្ទុះកំហឹងខ្លាំងតែខ្ញុំទៅដល់ខ្ញុំបានប្រាប់ពួកគាត់ដែរថាការតវ៉ាវាជាសិទ្ធិស្របច្បាប់មួយដែលយើងអាចតវ៉ាទាមទារបានប៉ុន្តែការប្រើប្រាស់ហិង្សាធ្វើម៉េចកុំឲ្យមានការប្រើប្រាស់ហិង្សាហើយខាងប៉ូលីសគឺចេះតែគម្រាមអញ្ចឹងណាតិចទៀតទៅហ៊ានមកឲ្យគេដឹមដឹកឡានអីចឹងទៅខ្ញុំចូលទៅដល់ប៉ូលីសហ្នឹងក៏បានសួរខ្ញុំមកពីណាអញ្ចឹងខ្ញុំថាមកពីអង្គការសិទ្ធិមនុស្សដែលធ្វើការលើតកតនឹងការពីពលករចំណាក់ស្រុកចាអញ្ចឹងគេសុំកាតអីខ្ញុំអញ្ចឹងខ្ញុំឲ្យអញ្ចឹងទៅហាក់ដូចអាកម្លាំងដែលគម្រាមពួកគាត់ហ្នឹងចុះថយចាចុះថយអញ្ចឹងមានន័យថានៅប្រទេសតៃហាក់ដូចជាដល់តម្លៃទៅលើអង្គការដែលធ្វើការលើវិស័យហ្នឹងដែរហើយគាត់អត់បានយកទៅហ៊ានអត់បានយកប៉ូលីសឲ្យមកទេប្រហែលថាគាត់ប្រើអតតិចចាបង្ក្រាបត្រៀមកម្រាមអីចឹងណាចាដល់ពេលអញ្ចឹងទៅខ្ញុំតាក់ទងទៅក្រសួងផមនៅថៃហ្នឹងហើយនឹងតាក់ទងមន្ត្រីការងារខេត្តចោះទៅហ្នឹងក៏បានស្រួលចរចាគ្នាលើហ្នឹងយើងឃើញថាការពីគាត់បាតកម្ម2ដងពីមុនហ្នឹងគឺគ្មានអ្នកជាដំណោះស្រាយឲ្យតែម្ដងនេះគាត់ line នឹង Facebook ផងអីផងហើយចៃដនខ្ញុំទៅដល់នៅកន្លែងអង្គការសង្ដាប់ត្រាល់នៅកន្លែងហ្នឹងហើយយើងមានបណ្ដាញតាក់ទងអញ្ចឹងទៅលើឃើញថាមានការចរចាហើយខ្ញុំគិតថាអាការរំលោភសិទ្ធិរបៀបនេះមិនមែនមានតែប៉ុណ្ណឹងទេគាត់តែយើងអត់ជួបចាបាទគាត់ថាជួបយើងគិតថាអ្វីដែលយើងទៅហ្នឹង
គាត់បាតកម្ម2ដងគាត់ទទួលអត់ទទួលបានអីទាំងអស់រយៈពេល2 3ឆ្នាំក៏បានចាចាទៅតែមានបែកអឺពលមានខ្លាំងហើយគាត់តាក់ទងមកខាងយើងហើយយើងចោះទៅដល់ហ្នឹងបានមានការដោះស្រាយបើសិនជាមិនចឹងទៅខ្ញុំគិតថាឱកាសហើយនៅស្រុកថៃនៅស្រុកខ្មែរខ្ញុំគិតថាអញ្ញាធមូលដ្ឋានអត់ខុសគ្នានេះចរិតលក្ខណៈអីមានន័យថាគាត់ត្រូវតែខាងតកែដូចខ្ញុំទៅដល់ភ្លាមចឹងបលិសព្យាយាមគម្រាមយកតាហ៊ានមកចាប់អីណាដាក់គុកទៅណាទៅណាគាត់យកអបអតតិច20ហ្នឹងលហូនចាតែខ្ញុំគិតថាខ្ញុំអឺមិនត្រូវភ័យទេនៅតាវ៉ាដដែលប៉ុន្តែអ្វីដែលយើងត្រូវតាវ៉ាហ្នឹងគឺយើងលើកពីដានទៅយើងត្រឹមទៀមទៀមប្រមាណចំណុចឲ្យច្បាស់ទៅប៉ុណ្ណឹងចំណុចទៅហើយយើងមិនចូលធ្វើការហើយបើសិនជាមិនមានការកែប្រែអីណាមួយអីចឹងគឺព្យាយាមប្រាប់គាត់អញ្ចឹងដែរហើយគាត់ក៏ចាប់ដើមធ្វើតាមនឹងអីចឹងទៅហើយយើងបានតាក់ទងទៅក្រសួងការងារផងទៅក្រសួងផមហ្នឹងក្រសួងអភិវឌ្ឍសង្គមហើយទៅតាក់ទងនឹងរឿងការរំលោភសិទ្ធិមនុស្សអីចឹងដែរចាអញ្ចឹងបានឃើញមានការដោះស្រាយចាអញ្ចឹងតាមដែលយើងសួរពលករនៅជុំវិញហ្នឹងហើយអ្នកស្រុកអ្នកភូមិហ្នឹងថាអញ្ញាធននេះគឺគាត់យកលុយពីតកែពីតកែអញ្ចឹងអាងអីអាងតែគម្រាមតែតែពលករតែអញ្ចឹងខ្ញុំមិនសម័យឃើញតែអីគួរខ្ញុំមិនស្មានសង្កត់គ្នាយូរប៉ុន្មានអារបៀបការគម្រាមអីអញ្ចឹងហើយនៅពេលដែលមានបញ្ហាអញ្ញាធមូលដ្ឋានហ្នឹងគឺដេកទៅខាងថាកែអីអញ្ចឹងចាអរគុណលោកខ្ញុំអាពេលវេលាយើងដល់មកគីមិនទេហើយលោកមានអ្វីជាចុងក្រោយតកតងទៅនឹងដល់ពលករតកតងទៅនឹងការធ្វើឯកសារសារច្បាប់ចាបាទជាចុងក្រោយខ្ញុំជម្រាបជូនដល់ទស្សនិកជនដែលកំពុងតាមដាននេះថាបើសិនជាមានករណីជួញដូរមនុស្សឬការកេងប្រវ័ញ្ចកម្លាំងពលកម្មគាត់ធ្វើការនៅប្រទេសថៃក៏ដោយម៉ាឡេក៏ដោយចិនក៏ដោយអារ៉ាប់អីក៏ដោយសូមមេត្តាតាក់ទងមកតាមលេខទូរស័ព្ទ093565631បាទមួយទៀត0935656103ចារបស់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដើម្បីយើងអាចជួយទៅតាមលទ្ធភាពដែលអាចជួយបានចាហើយសូមមេត្តាប្រុងប្រយ័ត្នក្នុងការសម្រេចចិត្តទៅធ្វើការងារនៅប្រទេសណាក៏ដោយសូមមេត្តាតាក់ទងតាមលេខទូរស័ព្ទហ្នឹងដើម្បីសុំការពិភាក្សាយោបល់ដោយមិនអស់លុយទេអស់តែលុយថ្លៃទូរស័ព្ទចាអរគុណអញ្ចឹងពីខ្សែលេខដូចគ្នាទៅខុសតែកតុយទេ0935656603និង0935656631អរគុណច្រើនយើងនឹងត្រឡប់មកជួបគ្នានៅកម្មវិធីរបស់យើងនៅថ្ងៃក្រោយជីបន្តទៀតតាមពេលវេលានឹងមកដដែលអភ័យទោសរកកំហុសខុសឆ្គងផងដែរអរគុណដល់លោកអ្នកដែលបានទស្សនាការផ្សាយរបស់យើងតាំងពីដើមដល់ចប់នៅពេលនេះយើងខ្ញុំទាំងអស់គ្នាក្នុងបន្ទប់ផ្សាយសូមអរគុណនិងសូមគោរពលាបាត់ទៅណាស់